ស្លាប់ទៅនៅមិននៅមិនព្រមប្រកែកមិនដេកមិនប្រឹងស្រែកបើគាត់បែកចែកតាមចិត្តអញ្ចឹងតែអូនណាស់ដែរប្រហែលពេញចិត្តគេនុំទេដឹងទើបស្ងាត់មកដល់ថ្ងៃនឹងមកធ្វើជាខឹងនេះលេះមែនទេចាំតែខ្លាចុះមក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 ថាអូនស្នេហ៍ទេអូនប្រកាយខ្លីមិនឈ្នះពុកម៉ែមិនជឿអូនប្រកាយខ្លីមិនឈ្នះពុកម៉ែហេតុអីមិនទេហើយបងទៅជួយហេតុអីមិនទេហើយបងទៅជួយអើយអត់ស្លាំងទៅអត់ក៏អត់ទៅបើឯងចរិតអញ្ចឹងជប់ទៀតច្បាស់អើយបងព្រួយដឹងអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធានាមិនអើយអូនព្រួយរកលុយបានហើយចូលដល់ដឹងផ្លែដឹងសំលុយការបានគ្រប់ទេបងចង់ការធានាគារការមកទៅចាំយកបងមួយធានាមិនអើយអូនព្រួយរកលុយបានហើយចូលដល់ដឹងផ្លែឲ្យអត់ស្លាស់ទៅនៅមិននៅមិនព្រមប្រកែកមិនដេកមិនប្រឹងស្រែកបើគាត់បែកចែកតាមចិត្តអញ្ចឹងតែអូនណាស់ដែរប្រហែលពេញចិត្តគេនុំទេដឹងទើបស្ងាត់មកដល់ថ្ងៃនឹងមកធ្វើជាខឹងនេះលេះមែនទេតើស្មោះទៅទៅតើស្មោះចាំតែខ្លាចុះមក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 ថាអូនស្នេហ៍ទេអូនប្រកាយខ្លីមិនឈ្នះពុកម៉ែមិនជឿថាអូនប្រកាយខ្លីមិនឈ្នះពុកម៉ែហេតុអីមិនទេហើយបងទៅជួយហេតុអីមិនទេហើយបងទៅជួយអើយអត់ស្លាំងទៅអត់ក៏អត់ទៅបើឯងចរិតអញ្ចឹងដឹងទៀតអូននឹងឈប់ឆ្លៀតឈប់មកជួបទៀតច្បាស់អើយបងព្រួយដឹងអូននិយាយលេងអត់យកអ្នកណាចាំយកបងមួយធានាមិនអើយអូនព្រួយរកលុយបានហើយចូល
ន់ដឹងផ្លែដឹងសំលុយការបានគ្រប់ទេបងចង់ការធនាគារការមកទៅវឺតវឺតទៅបង
កអ្នកណាចាំយកបងមួយធានាមិនឲ្យអូនព្រួយរកលុយបានហើយចូលដណ្ដឹងផ្លែ